មានអ្នកឌីមដាមច្រើនពេកអ្នកនាងឌួងសូរីដាមិនខ្មាស់នឹងចាញ់ប្រលេះចំរឿងជាពាក់ធនាគារទិញវីឡាធំទ្រនឹងខ្ពស់រស់នៅស្របពេលដែលតារាសម្ដែងនឹងជាពិធីការនីល្បីឈ្មោះអ្នកនាងឌួងសូរីដាបង្ហាញពីវីឡាធំទ្រនឹងខ្ពស់តម្លៃកប់ពពកឲ្យមហាជនបានដឹងកាន់តែមានអ្នកឌីមដាមអ្នកនាងច្រើនឡើងពីរឿងរ៉ាវជាពាក់លុយធនាគារយកទៅទិញវីឡាធំរស់នៅដោយមិនបង្អង់យូរអ្នកនាងក៏បានដាក់ចំទៅកាន់អ្នកដែលឌីមដាមអ្នកនាងយ៉ាងឈឺបំផុតកន្លងទៅអ្នកនាងសូរីដាបានបញ្ជាក់ប្រាប់ការពិតទៅកាន់មហាជនយ៉ាងច្បាស់លាស់ថាអ្នកនាងពិតជាបានជពាក់លុយធនាគារដើម្បីយកទុកវីឡាធំដើម្បីរស់នៅយ៉ាងពិតប្រាកដមែនដើម្បីបំពេញក្តីស្រមៃធំរបស់ម្ដាយខ្លួនដែលទទួលមរណភាពព្រមទាំងក្តីស្រមៃរបស់បងប្អូនអ្នកនាងទាំងអស់គ្នាអ្នកនាងមិនមានអារម្មណ៍ខ្មាស់អៀននៅពេលដែលបង្ហាញខ្លួនថាជពាក់បំណុលធនាគារនោះទេពីព្រោះអ្នកនាងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបង់រំលោះផ្ទះស្របពេលដែលផ្ទះវីឡាធំរបស់អ្នកនាងសាងសង់ចិត្តរួចរាល់ស្រាប់តែមានអ្នកឌីបដាមនឹងថាឲ្យអ្នកនាងជាបន្តបន្ទាប់រឿងជពាក់បំណុលធនាគារយកលុយទិញផ្ទះធំរស់នៅដែលធ្វើឲ្យអ្នកនាងក្តៅស្លឹកត្រចៀកមិនស្ទើរនោះឡើយជាមួយគ្នានោះអ្នកនាងឌុងសូរីដាក៏បានបញ្ជាក់ជាថ្មីទៅកាន់អ្នកឌីបដាមនឹងថាឲ្យអ្នកនាងបែបនោះថាអ្នកនាងមិនខ្វល់ឬក៏ខ្លាចបង្ហាញមហាជនថាអ្នកនាងទិញផ្ទះដោយបង់រំលោះនោះទេផ្ទុយទៅវិញអ្នកនាងបែរជាសប្បាយចិត្តដែលធនាគារទុកចិត្តឲ្យអ្នកនាងខ្ចីលុយដើម្បីបង់រំលោះពីព្រោះអ្នកនាងមានអាជីវកម្មនិងមានប្រាក់ចំណូលគ្រប់គ្រាន់ដើម្បីបង់តាមកាលកំណត់ធម្មតាសម្រាប់អ្នកនាងដែលពុំទាន់មានប្រាក់កាសគ្រប់គ្រាន់ដើម្បីទិញផ្ទះត្រូវតែប្រឹងរកនិងខ្ចីលុយពីធនាគារបន្ថែមទើបអាចមានទ្រព្យដែលខ្លួនចង់បានអ្នកនាងឌូសូរីដាថែមទាំងនិយាយថាអ្នកនាងមានផ្ទះជាច្រើនកន្លែងផ្សេងទៀតដែលបានទិញដាច់ពេលនេះអ្នកនាងកំពុងតែដាក់លក់ផ្ទះមួយចំនួនដើម្បីយកថវិកាទុកសម្រាប់បំពេញនៅផ្ទះថ្មីរបស់ខ្លួនដែលវីឡាធំរបស់អ្នកនាងឌូសូរីដានឹងរួចរាល់ជាស្ថាពរក្នុងពេលឆាប់ខាងមុខនេះពេលរួចរាល់អ្នកនាងនឹងត្រៀមអញ្ជើញមិត្តសិល្បករជាច្រើនចូលរួមឡើងគេហដ្ឋានថ្មីរបស់អ្នកនាងផងដែរកញ្ញាមានសូនីតាប្រឡែងលេងជាមួយនឹងសត្វពស់ទាំងអារម្មណ៍ភ័យខ្លាចតារាសម្ដែងអ្នកនាងមានសូនីតាកម្រនឹងថតឈុតឆាកជាមួយនឹងសត្វសាហាវផ្សេងៗណាស់ដែលឡាយក្រោយពីចូលឆ្នាំថ្មីប្រពៃណីខ្មែររួចអ្នកនាងបានផ្លាស់ប្ដូរមកថតរូបប្លែកៗជាមួយនឹងសត្វពស់ទាំងអារម្មណ៍ភ័យខ្លាចហើយថែមទាំងបានប្រៀបធៀបមនុស្សមួយចំនួនទៅនឹងសត្វពស់ផងដែរតាមរយៈរូបភាពជាច្រើនសន្លឹកនេះបង្ហាញឲ្យឃើញថាមានសូនីតាពិតជាក្លាហាននិងធ្វើបានយ៉ាងល្អជាមួយនឹងឈុតឆាកសម្ដែងជាមួយនឹងសត្វពស់ប៉ុន្តែក្រឡេកទៅមើលក្រោយឆាកវិញអ្នកនាងមានសូនីតាមិនក្លាហានប៉ុន្មានទេដោយមានអារម្មណ៍ថាខ្លាចនិងញញើតខ្លាំងប៉ុន្តែដើម្បីបានរូបភាពល្អៗនិងស្រស់ស្អាតកញ្ញាទ្រាំថតរហូតបានសម្រេចដោយកញ្ញាសូនីតាថែមទាំងបាននិយាយថាពស់មិនប្រាថ្នាធ្វើជាមនុស្សទេតែមនុស្សគ្មានគុណធម៌បែរជាប្រាថ្នាចង់ខ្លាយទៅជាពស់ទៅវិញពស់ក៏អត់ដឹងរឿងមនុស្សដែរតែមនុស្សចូលចិត្តយកពស់មកចូលសាច់រឿងទន្ទឹមនឹងការនិយាយប្រៀបធៀបរបស់កញ្ញាមានសូនីតានេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនគិតថាអ្នកកញ្ញាច្បាស់ជាចង់ឌៀមដាមទៅនឹងនរណាម្នាក់ហើយកន្លងមកកញ្ញាក៏គំរនឹងឌៀមដាមឬក៏ផ្លែផ្កាទៅកាន់នរណាម្នាក់ណាទោះបីយ៉ាងណាក្តីកញ្ញាមានសូនីតាថានេះគ្រាន់តែជាការថតរូបស្ទាយថ្មីរបស់ខ្លួនដើម្បីឲ្យប្លែកភ្នែកតែប៉ុណ្ណោះកញ្ញាគ្មានចេតនាទៅប្រៀបធៀបជាមួយនរណាម្នាក់នោះឡើយដែលកញ្ញាមានវ័យ35ឆ្នាំហើយនៅតែពុំទាន់មានគម្រោងចូលរោងការតែតាមគម្រោងដែលខ្លួនបានគ្រោងទុកទោះជាមិត្តភ័ក្តិជាច្រើនបានរៀបការនិងត្រៀមចូលរោងការនាពេលប៉ុន្មានខែខាងមុខជាបន្តក្តីកញ្ញានៅតែធ្វើខ្លួននៅលាវមិនបង្ហាញមុខគូស្នេហ៍របស់ខ្លួននោះឡើយ